វីដេអូនេះខ្ញុំចង់ធ្វើជារួមមួយផ្ញើជូនទៅឲ្យបងប្អូនប្រុសៗយើងណាតែមានបញ្ហាស្តីគ្នាចាស់ស្ដីខ្ញុំចាប់បានពីបងប្រុសម្នាក់នេះខ្ញុំគិតថាវាអាចសរុបជារួមសម្រាប់ករណីធំមួយចំនួនបងប្អូនប្រុសៗដែលមានបញ្ហាស្តីគ្នាអាចស្ដាប់បានខ្ញុំចាប់ពីបងប្រុសហ្នឹងគាត់និយាយថាចេះគាត់ថាខ្ញុំសុំទោសផងប្រហែលជាបងឆ្លើយសំណួរនឹងច្រើនដងមកហើយប៉ុន្តែគាត់នៅតែមិនយល់គាត់ថាគាត់ស្រឡាញ់គ្នាជាមួយនឹងដៃគូគាត់ហ្នឹងគឺមួយឆ្នាំជាងគាត់ធ្វើច្រើនដើម្បីគេគាត់លះបង់ច្រើនដើម្បីគេទាំងអស់លះបង់ខ្លាំងមែនទែនអញ្ចឹងហើយសុកក៏អត់យល់ហ្នឹងគឺខាងស្រីប្រាប់ថាសុំបាយដល់អត់មានចង់ពាក់ព័ន្ធអីទៀតទេហើយសម្រាប់គាត់ដែលជាអ្នកលះបង់ច្រើនគាត់រនឹកហេតុផលអីផ្សេងអត់ឃើញសោះហ្មងគាត់ដឹងថាហេតុអីដែលវាអាចនាំមកដល់ស្ថានភាពនេះអញ្ចឹងវាពិតជាពិបាកយល់សម្រាប់គាត់ហើយចំណុចមួយទៀតដែលគាត់លើកមកគួរឲ្យចាប់អារម្មណ៍គឺនៅពេលដែលគាត់និយាយសួរខ្ញុំថាតើស្ថានភាពគាត់នឹងវាមានន័យថាម៉េចគាត់នឹងជាមនុស្សប្រភេទម៉េចដែលធ្វើច្រើនដើម្បីគេបែរជាគេមើលអត់ឃើញគុណតម្លៃអីសោះគេដើរចោលគាត់ទាំងស្រុងអញ្ចឹងដល់អត់មានឲ្យហេតុផលអីឬមួយគាត់ជាមនុស្សដែលខ្វះក្តីស្រឡាញ់ខ្លាំងឬក៏យ៉ាងណាគាត់សួរខ្ញុំថាគាត់ជាមនុស្សប្រភេទម៉េចពាក្យថាខ្វះក្តីស្រឡាញ់ដែលគាត់លើកឡើងហ្នឹងណាវាជាពាក្យគួរចាប់អារម្មណ៍មួយដែរព្រោះនៅក្នុងវីដេអូខ្ញុំពីដើមមកខ្ញុំនិយាយភាសាអញ្ចឹងច្រើនហើយខ្ញុំតែងតែលើកសម្ដៅទៅកាន់ចំពោះមនុស្សមួយក្រុមហ្នឹងដែលខ្ញុំតែងតែនិយាយភាសាថាយើងគឺជាក្រុមមនុស្សដែលឃ្លានក្តីស្រឡាញ់ខ្លាំងអញ្ចឹងណាឃ្លានហ្នឹងគឺដាច់ដាបស្រែកឃ្លានខ្លាំងមែនទែនជាក់ស្ដែងក្នុងវីដេអូនេះខ្ញុំចង់បកស្រាយឃ្លាននឹងបដ ாய் ទៅថាវាមានន័យថាម៉េចហេតុអីបានជាយើងលើកវាមកនិយាយស្ថានភាពដែលមនុស្សឃ្លានក្តីស្រឡាញ់ខ្លាំងហ្នឹងនិយាយភាសាសាមញ្ញមានន័យថាយើងអត់សូវទទួលបានក្តីស្រឡាញ់ហើយនៅពេលដែលយើងអត់សូវទទួលបានក្តីស្រឡាញ់អញ្ចឹងទៅចំពេលយើងហេវវាយើងឃ្លានតែកាលណាយើងឃ្លានយើងអត់សូវទទួលបានច្រើនថែមជាងនឹងទៀតអត់សូវមានអីប៉ះប៉ូវធ្វើឲ្យយើងកាន់តែកោពោះកាន់តែដាច់ដាបអញ្ចឹងនៅពេលដែលមនុស្សយើងដាច់ដាបគឺយើងអាចធ្វើច្រើនមែនទែនដើម្បីតែទទួលស្គាល់បាននៅអាពាក្យថាស្រឡាញ់ហ្នឹងអញ្ចឹងយើងនឹងធ្វើលើសខុសប្រក្រតីច្រើនណាស់ទាំងដាច់ដាបដើម្បីតែទទួលបានអារម្មណ៍ sweet ឬក៏អារម្មណ៍ល្អៗទាំងអស់ហ្នឹងដែលកើតចេញពីភាសាថាស្នេហាដែលគាត់មាននឹងអញ្ចឹងហេតុអីបានជាយើងអាចដៅបានថាបកគោនឹងឃ្លានក្តីស្រឡាញ់ឬក៏យ៉ាងម៉េចយ៉ាងម៉ាហ្នឹងកន្លែងនេះខ្ញុំចង់បញ្យល់ទៅមូលហេតុបន្តិចតួចថាចេះបើយើងចង់ដឹងថាយើងឃ្លានក្តីស្រឡាញ់ឬក៏អត់ណាខ្ញុំអាចលើកឧទាហរណ៍មួយថាចេះឧបមាថាយើងនៅក្មេងអញ្ចឹងណាយើងនៅក្មេងពីទូចមកយើងកើតនៅក្នុងសង្គមមួយដែលមានឪពុកម្ដាយឬក៏អ្នកជុំវិញខ្លួននឹងមិនសូវជាចូលចិត្តយើងទេអញ្ចឹងណាមិនសូវស្រឡាញ់យើងហើយប្រហែលជាធ្លាប់និយាយស្ដីឬក៏ប្រើប្រាស់ភាសារិះគន់យើងច្រើនស្អប់យើងច្រើនមិនស្អប់ឯអាចថាទោះបីស្រឡាញ់ក៏មិនបង្ហាញឲ្យដឹងហើយក៏មិនដែលទៅទ្រលួងយើងដែរខ្ញុំអាចនិយាយភាសាមួយទៀតថាយើងគឺជាកូនដែលម៉ែពោជ្រុះម៉ែពោជ្រុះនឹងមានន័យថាម៉េចមិនថាម៉ែយើងចង់ពោឬមិនចង់ពោឬក៏គាត់រវល់ទៅធ្វើតរៈណាមួយរស់ស៊ីដើម្បីចាំយើងកណ្ដោយគឺគាត់អត់មានពេលមកពោយើងលើកដាក់បីបំយើងពេញទីទេអញ្ចឹងនៅពេលដែលយើងដួលក៏អត់ដែលមានពេលមកទ្រយើងហើយថែមទាំងអាចវាយដៃវាយជើងយើងបន្ទោសយើងថាយើងនឹងធ្វើអញ្ចេះធ្វើអញ្ចោះហើយយើងក៏មិនដែលទទួលបានអារម្មណ៍ស្រឡាញ់ឬក៏ថ្នាក់ថ្នមនឹងពេញទីអញ្ចឹងទៅហើយថែមទាំងបាក់ទឹកចិត្តច្រើនពីអាក្តីស្រឡាញ់ដែលយើងចង់បានពីម៉ែឪហ្នឹងបែរជាម៉ែឪមិនឲ្យហើយថែមទាំងផ្ដាច់របបយើងទៀតអញ្ចឹងផ្ដាច់របបយើងតាមរយៈស្ដីថាឲ្យយើង demotivate យើងខ្លាំងមែនទែនមានន័យថាវាយប្រហារទឹកចិត្តយើងមែនទែនអញ្ចឹងដល់តែពេលយើងធំឡើងរាល់ពាក្យពេចន៍ពីរោះពិសាឬក៏ចំណុចល្អផ្សេងដែលអ្នកដទៃអាចសង្កេតឃើញយើងនឹងអត់មានអារម្មណ៍ថាចង់ជឿវាទេពីព្រោះយើងអត់ដែលសូវទទួលបានវាឬក៏យើងសឹងតែមិនដែលស្គាល់វាថាយ៉ាងម៉េចណាយើងអត់ដែលមើលឃើញថាខ្លួនឯងជាមនុស្សល្អទេយើងតែងតែខុសច្រើនទើសច្រើនទាស់ច្រើនអញ្ចឹងដល់ពេលដែលមានអ្នកណាអាចបើកចិត្តមើលមកយើងឃើញថាយើងជាមនុស្សល្អទៅសើយើងឬក៏បង្ហាញសញ្ញាថាចាប់អារម្មណ៍បង្ហាញក្តីស្រឡាញ់មកចំពោះយើងរោគសញ្ញាទី1គឺយើងអត់ដែលស្គាល់វាគឺយើងបដិសេធអត់ទទួលមូលហេតុដែលយើងបដិសេធអត់ទទួលនឹងគឺដោយសារតែអារម្មណ៍ដែលកើតចេញមកពីពាក្យទៅសារដូចជាអារម្មណ៍រីករាយអារម្មណ៍លួចរំភើបអារម្មណ៍ចង់ជឿបន្តិចអត់បន្តិចអីទាំងឡាយហ្នឹងគឺជាអារម្មណ៍ដែលខួរក្បាលឬក៏ចិត្តយើងប្រាប់ថាអានេះថ្មីសម្រាប់អញបើអញអត់ដែលស្គាល់វាថាជាស្អីវាហាក់បីដូចជាស្គៀឬក៏ទឹះអញ្ចឹងល្អឬអាក្រក់អញអត់ខ្វល់ទេអញរុញវាចោលព្រោះអញអត់ចូលចិត្តអាថ្មីនឹងប្រមាណទេខួរក្បាលយើងចូលចិត្តតែស្អីដែលយើងស៊ាំជាមួយវាអញ្ចឹងបើយើងស៊ាំជាមួយពាក្យអាសក្រៀមឬក៏ពាក្យមិនសូវជាពិរោះឬក៏អីអញ្ចឹងរាល់តែពេលដែលគេនិយាយពាក្យពិរោះជាមួយយើងគឺយើងស្គៀហ្មងអញ្ចឹងហើយបានជាថានៅ
ពេលដែលយើងធំឡើងយើងចាប់ផ្ដើមចេះស្រឡាញ់ស្រីមនុស្សស្រីណាដែលនិយាយផ្អែមជាមួយយើងយកចិត្តទុកដាក់ជាមួយយើងឬក៏បង្ហាញអារម្មណ៍វិជ្ជមានមួយយើងច្រើនឬក៏ទៅសារយើងច្រើនវាពិបាកមែនទែនសម្រាប់យើងទៅទទួលជឿវាអញ្ចឹងយើងអត់ស្រឡាញ់ទេអញ្ចឹងយើងសម្រេចចិត្តថាអញអត់ជឿថាគេស្រឡាញ់អញផងអញ្ចឹងនៅពេលដែលយើងអត់ជឿថាគេស្រឡាញ់ណាសកម្មភាពដែលកើតចេញមកពីអាហ្នឹងគឺយ៉ាងម៉េចយើងនឹងច្រាប់គាត់ចោលយើងនឹងផ្ដាច់គាត់ចោលយើងគិតថាអញអត់គួររំភើបនឹងអាហ្នឹងវាអត់មានអីមែនទេណាអញ្ចឹងអញផ្ដាច់ខ្លួនអញចោលទៅកុំឲ្យអញទៅអង្គុយសម័យថាមែនព្រោះអីគេប្រហែលជាមិនស្រឡាញ់អញទេគេគ្រាន់តែនិយាយដើម្បីហេតុផលអីផ្សេងអញ្ចឹងគឺអត់អាចជឿថាវាជាក្តីស្រឡាញ់មែនទេអញ្ចឹងសួរថាបើសិនជាយើងមិនស្រឡាញ់មនុស្សដែលស្រឡាញ់យើងហ្នឹងវាកើតអីបន្ទាប់ទៀតនៅពេលដែលយើងមិនព្រមទទួលស្រឡាញ់មនុស្សដែលស្រឡាញ់យើងក៏ចាប់ផ្ដើមទៅតាក់ចិត្តចាប់អារម្មណ៍តែជាមួយមនុស្សណាដែលមិនសូវបង្ហាញសញ្ញាស្រឡាញ់យើងយល់ទេអញ្ចឹងបានជាវាមាន clear ខ្លះគេតែងតែនិយាយហ្នឹងថាហេតុអីបានជាយើងមិនទៅស្រឡាញ់មនុស្សដែលព្រមស្រឡាញ់យើងបែរជាយើងចូលចិត្តតែស្រឡាញ់មនុស្សដែលមិនសូវស្រឡាញ់យើងគឺភាគច្រើនវាចេញមកពីចន្លោះមួយហ្នឹងមនុស្សដែលស្រឡាញ់យើងមែនយើងអត់សូវមើលទេយើងអត់សូវចាប់អារម្មណ៍ទេយើងរុញគាត់ចេញព្រោះយើងពិបាកជឿថាយើងជាមនុស្សល្អយើងអត់អាចបើកចិត្តទទួលយកគាត់បានទេព្រោះយើងគិតថាគាត់ប្រហែលជាកុហកអញឬក៏គាត់ប្រហែលជានិយាយមិនត្រង់ជាមួយអញអត់មានចំណុចល្អអីផងហេតុអីមកស្រឡាញ់អញព្រោះអាហ្នឹងគឺជាសញ្ញាបញ្ជាក់ថាខ្លួនឯងនឹងបានស្អប់ខ្លួនឯងទៅហើយពីព្រោះសង្គមពីមុនហ្នឹងបង្រៀនឲ្យយើងនឹងស្អប់ខ្លួនឯងថាយើងនឹងគ្មានគុណតម្លៃអីល្អទេព្រោះម៉ែយើងតែងតែប្រាប់យើងយើងតែងតែស្ដីថាឲ្យយើងថាយើងមិនដែលជាមនុស្សល្អទេរឿងអីគេមកប្រាប់ថាយើងល្អយើងទៅជឿងាយអញ្ចឹងយើងរុញគាត់ចោលយើងស្អប់ខ្លួនឯងមុនគេស្អប់យើងទៀតអញ្ចឹងយើងចាប់ផ្ដើមស្អប់ខ្លួនឯងយើងរុញទៅអញ្ចឹងបានជា clear មួយទៀតដែលគេនិយាយនោះក៏គេថាដែរគ្មាននរណាស្រឡាញ់យើងបានទេបើសិនជាយើងស្អប់ខ្លួនឯងមែនអញ្ចឹងទោះបីមនុស្សល្អទាំងអស់ហ្នឹងមកចាប់អារម្មណ៍ស្រឡាញ់យើងនិយាយព្រោះនិយាយអីជាមួយយើងក៏យើងអត់ទទួលដែរពីព្រោះយើងស្អប់ខ្លួនឯងបាត់ទៅហើយប៉ុន្តែបើសិនជាមានមនុស្សណាដែលចាប់ផ្ដើមនិយាយអវិជ្ជមានឬក៏មនុស្សណាដែលបង្ហាញថាមិនសូវជាយល់ស្របជាមួយយើងច្រើនទេចូលចិត្តតែប្រកែកជាមួយយើងឬក៏ចូលចិត្តតែបង្ហាញសញ្ញាថាមិនសូវចាប់អារម្មណ៍យើងគឺយើងនឹងស្រឡាញ់ខ្លាំងព្រោះយើងគិតថាអ្នកនឹងមែនតែនជាមួយយើងបើគេថាអត់ចូលចិត្តយើងដោយសារចំណុចនេះយើងជឿគេទាំងស្រុងថាស្អីដែលគេនិយាយឬក៏មើលឃើញឬក៏កាត់សេចក្តីថាយើងជាមនុស្សខ្វះអានេះខ្សោយអានោះខ្ញុំអត់ចូលចិត្តអ្នកឯងទេខ្ញុំអត់អាចស្រឡាញ់បងឯងបានទេដោយសារបងឯងខ្សោយអានេះខ្សោយអានោះអញ្ចឹងសួរនៅពេលដែលយើងទទួលជឿថានឹងមែនតែនណាវាមានន័យថាម៉េចវានឹងធ្វើឲ្យយើងចាប់ផ្ដើមប្រឹងកែចំណុចអាក្រក់ហ្នឹងព្រោះយើងជឿថាវាមែនគេមើលឃើញចំណុចអវិជ្ជមានរបស់អញអញ្ចឹងអញចាប់ផ្ដើមទាត់វាចោលអញខំប្រឹងពុតខ្លួនឯងដើម្បីទៅស្រឡាញ់គេសម័យថាបើសិនជាយើងធ្វើបានល្អអញ្ចឹងទៅយើងចាប់ផ្ដើមទាត់ចោលបញ្ហាយើងចាប់ផ្ដើមរណប់គេច្រើនដាច់ដាបយើងចាប់ផ្ដើមធ្វើដើម្បីគេច្រើនដល់តែពេលដែលយើងធ្វើដើម្បីគេច្រើនហ្នឹងក្នុងចិត្តយើងចាប់ផ្ដើមទិញថាបើអញធ្វើច្រើនដើម្បីគេទៅប្រហែលជាមានឱកាសគេមើលឃើញអញថាមានតម្លៃហើយគេស្រឡាញ់អញឃើញទេអញ្ចឹងយើងនឹងធ្វើគ្រប់យ៉ាងដើម្បីតែឲ្យគេមើលឃើញថាយើងល្អវេលាដែលយើងកំពុងតែធ្វើបដាដើម្បីគេបដាហ្នឹងគឺចិត្តយើងលួចទិញថាបើអញប្រឹងតិចទៀតប្រហែលជាគេមើលឃើញគុណតម្លៃអញល្អបើអញប្រឹងជាងនឹងតិចទៀតខំប្រឹងធ្វើដើម្បីគេច្រើនប្រហែលជាអាចធ្វើឲ្យគេនឹងស្រឡាញ់អញបានទេព្រោះពេលហ្នឹងគឺមានន័យថាស្អីដែលអញខំធ្វើដើម្បីគេគឺវាមានតម្លៃអញ្ចឹងគុណតម្លៃទាំងស្រុងរបស់ខ្លួនឯងគឺយើងយកវាទៅបន្ទប់លើការលះបង់តើតែយើងលះបង់នៅក្នុងកម្រិតនេះតើតែយើងបូជាកាយចិត្តចំពោះគេកម្រិតនេះហើយគេមើលឃើញថាល្អទើបយើងសប្បាយចិត្តទទួលយកថាយើងជាមនុស្សល្អមែនតែបើសុកអាណាតសាយើងស្រាប់ថាយើងជាមនុស្សល្អគឺយើងអត់ជឿទេអាណាមកស្រឡាញ់យើងងាយក៏យើងអត់ជឿដែរអញ្ចឹងហើយសរុបមកវិញសម័យថ្ងៃមួយមនុស្សដែលគាត់ឃើញយើងល្អខ្លះអីខ្លះពេលដែលយើងប្រឹងធ្វើឧបមាថាថ្ងៃមួយយើងធ្លាក់ដៃអត់សូវបានធ្វើគេក៏ស្រកចិត្តស្រឡាញ់ជាមួយយើងដែរគេអាចចូលចិត្តយើងនៅពេលដែលយើងធ្វើល្អជាមួយគេនៅក្នុងកម្រិតមួយប៉ុន្តែគ្រាន់តែយើងធ្លាក់ដៃមកបន្តិចដោយសារហេតុផលណាមួយវាធ្វើឲ្យគេស្រកអារម្មណ៍លឿនមកពួកអីគេអត់ដែលមានចិត្តមានចេតនាចង់ស្រឡាញ់យើងពេញទីទេទោះបីយើងខំប្រឹងខ្លាំងយើងខំលះបង់ខ្លាំងប៉ុណ្ណាក៏ដោយទាំងអស់ហ្នឹងគឺមានន័យតិចខ្លាំងមែនតើពីព្រោះអីជាមួយអ្នកផ្សេងណាផ្សេងក៏គេអាចធ្វើច្រើនដើម្បីគាត់លើសយើងទៀតអញ្ចឹងបើយកយើងទៅប្រៀបធៀបជាមួយអ្នកដទៃបើសិនតែយើងធ្វើប៉ុណ្ណឹងយើងថាធ្វើខ្លាំងក៏ដោយតែបើអ្នកដទៃផ្សេងគេធ្វើខ្លាំងលើសយើងគឺអត្រាដែលបកគលដែលយើងព្យាយាមប្រកួតប្រជែងហ្នឹងគឺគាត់នឹងរត់ទៅរកគេពីព្រោះយើងអត់ដឹងថាយើងធ្វើច្រើនហ្នឹងច្រើនកម្រិតណាខ្លាំងកម្រិតណានៅក្នុងខ្សែភ្នែករបស់ភាគីខាងស្រីដែលយើងព្យាយាមតាមស្រឡាញ់នឹងឯងអញ្ចឹងបើសិនជាមាន
ប្រុសផ្សេងណាធ្វើល្អលើសនឹងឲ្យលុយចាយច្រើនលើសនឹងចាំលើសនឹងគឺគាត់ទៅរកគេហើយយើងនេះគឺយើងទោះយើងធ្វើប៉ុណ្ណឹងយើងគិតថាច្រើនប៉ុន្តែជាងការវាអាចមានតម្លៃក្នុងកម្រិតមួយឯងអញ្ចឹងយើងអាចយករង្វាស់បរិមាណដែលយើងធ្វើនឹងមកស្រែកជារួមថាខ្ញុំធ្វើច្រើនដើម្បីគេខ្លាំងណាស់បងហេតុអីបានជាគេមិនអាចស្រឡាញ់ខ្ញុំអញ្ចឹងនឹងបញ្ហាវានៅត្រង់ហ្នឹងបរិមាណច្រើនដែលយើងឃើញនោះវាអាចតិចពេកសម្រាប់គេក៏ថាបានដែរប៉ុន្តែมันមានន័យថាគេខុសទេហើយក៏មិនមានន័យថាយើងត្រូវឬក៏មិនមានន័យថាយើងខុសដែរវាអត់មែនពាក់ព័ន្ធនឹងត្រូវខុសហើយវាគ្រាន់តែមានន័យថាការយកឃើញរបស់យើងការយកឃើញរបស់គាត់ហើយនឹងវិធីសាស្ត្រដែលយើងធ្វើដើម្បីទទួលបានក្តីស្រឡាញ់នឹងវាអាចមិនជាសមប្រកបឲ្យយើងទៅរកមនុស្សដែលស្រឡាញ់យើងពិតប្រាកដបានទេត្រូវចាំថាតើកាលណាយើងដាច់ដាបអត់ឃ្លានក្តីស្រឡាញ់ហើយយើងនឹងធ្វើលើសធ្វើខុសធ្វើខ្វះធ្វើអីវាខុសប្រក្រតីច្រើនណាស់តម្រាំទទួលបានអារម្មណ៍ល្អនឹងប៉ុន្តែក៏មិនមែនមានន័យថាវាគឺជាវិធីត្រឹមត្រូវដែរអញ្ចឹងបានគេឲ្យយើងចាប់ផ្ដើមស្រឡាញ់ខ្លួនឯងឲ្យច្រើនទៅយើងរៀនស្រឡាញ់ខ្លួនឯងយើងដឹងអំពីគុណតម្លៃរបស់យើងបើយើងធ្វើល្អចំពោះបុគ្គលមួយហើយបុគ្គលមួយនឹងគាត់មើលហើយគាត់មិនសូវជាបង្ហាញសញ្ញាថាទទួលស្គាល់ទទួលយល់ឬក៏មើលឃើញទេយើងត្រូវតែរៀនទទួលស្គាល់ថាប្រហែលជាគាត់អត់មានលទ្ធភាពឲ្យតម្លៃយើងកើតទេហើយបើសិនជាគុណតម្លៃដែលយើងបង្ហាញចេញទៅវាមានតម្លៃតិចពេកនៅក្នុងខ្សែភ្នែកបុគ្គលមួយយើងគួរតែហ៊ានដកត្រឡប់យកមកវិញបន្តបើកចិត្តទៅរាប់អានអ្នកថ្មីណាដែលគេមើលឃើញគុណតម្លៃនៃការលះបង់របស់យើងអញ្ចឹងអាហ្នឹងវារៀងសំប្រកបជាងតែបើយើងខំប្រឹងធ្វើដើម្បីតែបុគ្គលមួយក៏ព្រោះតែឃ្លានចង់ឲ្យគេទៅសើចង់ឲ្យគេមើលឃើញដល់ពេលសុកគេមើលលែងឃើញគេមិនទៅជាទៅសើយើងឈឺចាប់នៅក្នុងកម្រិតហ្នឹងឯងអញ្ចឹងបានជាក្នុងភាសាដែលបងប្រុសនឹងគាត់សរសេរប្រាប់ខ្ញុំថាគាត់ធ្វើច្រើនដើម្បីគេណាប៉ុន្តែហេតុអីបានជាគេមើលអត់ឃើញគុណតម្លៃហ្នឹងហើយសុកគេដើរចេញពីយើងទាំងអត់មានផ្ដល់ដំណឹងអីទាំងអស់ហើយដោយសារតែយើងវាមិនអស់ចិត្តនឹងឯងធ្វើឲ្យយើងនៅតែនឹកកន្លែងហ្នឹងអញ្ចឹងបើចង់ងើបចេញពីស្ថានភាពហ្នឹងគឺមានតែមួយទេខ្ចប់ខ្លួនឯងសារថ្មីយើងត្រូវយល់ឲ្យច្បាស់ពីគុណតម្លៃខ្លួនឯងពីបញ្ហារបស់ខ្លួនឯងពីស្ថានភាពរបស់ខ្លួនឯងយល់វាក្នុងក្រៅរួចត្រូវដឹងថាតើយើងជាបុគ្គលប្រភេទហ្នឹងចរិតអញ្ចឹងជាមនុស្សដែលលះបង់ច្រើនទៀមទាអារម្មណ៍ចេះទៀមទាអារម្មណ៍ចុះពីដៃគូតែអ្នកណាដែលចង់ឲ្យយើងទៅទៀមទាជាមួយពីគាត់បើយើងឲ្យទៅអ្នកនេះចេះអរគុណបើយើងឲ្យទៅអ្នកនោះមើលឃើញគុណតម្លៃយើងអត់អញ្ចឹងបើបកគោលមួយនោះអត់មានលទ្ធភាពមើលឃើញគុណតម្លៃយើងទេយើងអាចអញ្ជើញទៅបើកចិត្តរហូតអ្នកផ្សេងបានហើយឈប់ខ្វល់ច្រើនទៅលើរឿងថាយើងត្រូវតែដាច់ដាបយើងត្រូវតែធ្វើដើម្បីឲ្យបុគ្គលនឹងមើលឃើញចំណុចល្អរបស់យើងមិនថាយើងល្អខ្លះទៅលាយអាក្រក់ខ្លះទៅមានវិជ្ជមានអវិជ្ជមានចូលគ្នាខ្លះទៅបើយើងធ្វើតាមបែបយើងទៅហើយយល់ទេយើងគិតថាសប្បាយចិត្តហើយអ្នកដទៃគេឲ្យតម្លៃដែរអញ្ចឹងអានោះយើងអាចបើកចិត្តរាប់អានគេបានដែរតែបើសិនជាអត់ទេយើងកុំប្រឹងធ្វើច្រើនឬក៏ដាច់ដាបខ្លាំងពេកដើម្បីទៅទទួលបានក្តីស្រឡាញ់ពីបុគ្គលម្នាក់វានឹងធ្វើឲ្យយើងដាច់ដាបហើយវានឹងធ្វើឲ្យយើងឈឺចាប់ក្នុងកម្រិតហ្នឹងអញ្ចឹងខ្ញុំគិតថាមានតែប៉ុណ្្នឹងទេខ្ញុំមិនដឹងថាយល់ឬក៏អត់ទេសន្មតថាចប់